បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជារបៀបបិទ Telegram ពេលដែលយើងអនឡាញណាអនឡាញយើងកុំឲ្យគេដឹងនៅរាល់ពេលដែលយើងអនឡាញឲ្យគេមើលចូលមើលឃើញថាយើងកំពុងតែបិទតែយ៉ាងណាមិញវាមិនបានបិទនោះទេគឺនៅបើកដំណើរការធម្មតាOK អញ្ចឹងបងប្អូនចូលមកតាមខ្ញុំទាំងអស់គ្នាបាទយើងចូល Telegram យើងចូល Telegram មកបន្ទាប់មកបងប្អូនឃើញត្រេ3ត្រង់នេះបាទបន្ទាត់3ទីទូត្រង់នេះបងប្អូនប៉ះលើវាមកបន្ទាប់មកបងប្អូនបាទរកពាក្យថា setting បាទ setting មកហើយរកពាក្យ privacy and security អញ្ចឹងបងប្អូនប៉ះលើនឹងមកហើយបន្ទាប់មកទៀតបងប្អូនឃើញ last seen and online បងប្អូនឃើញនេះហើយបាទបន្ទាប់មកបងប្អូនប៉ះលើនឹងមកអញ្ចឹងជាធម្មតា Telegram បងប្អូនដែលមិនទាន់បិទឃើញកន្លែងនេះគឺនៅត្រង់ចំណុច everybody អញ្ចឹងយើងយក nobody វិញបាទយក nobody វិញមក។